ចុះបើរៀបដឹងថាខ្ញុំប្តីហីសយនាងមករើសខ្ញុំយកទៅស្បែកស្អីអូនថាគ្រប់ខ្ញុំទៅជាខូនចិត្តណាស់គួរណាជ្រុលខ្លួនខុសយកវាធ្វើជាប្រពន្ធទេម៉ែវាឃើញអ្នកណាចង់អ្នកណាក៏តែជាមួយអ្នកនោះម៉ាឡាយម៉ាឡាយគេសែនជ្រៅអូនាងហ្នឹងអីគឺជានាងប្រពន្ធក្រោយរបស់ឯងហ៎ជាស្មានមិនត្រូវ